mình đi nhom ban như vậy thà nhom ban chạy nhằm hạ bùa lực tìm mồi cả nhằm hạ bùa bật đà chấm ran thọ phiêu nè bật đà bên nô bà ông có bà oi ca pro sát oi mượn mình nô chui pro pro mình nô để chư cái mò hơi mình chui có bà chui phía ba cái tay đập bê ca phía ba mình nô to tì mình nô miền mê riêng chỉ tràn đây pro khla cái mò cái chong sạc là bong khla cái chẹp ở đây pon năng kia tế mò cái prap tha cái man chẹp ở đây pon năng kia tế cái chẹp mực phẹt cái prap chẳng hay phơi nhiên như mơ khơi nổi bật đai ta hơi đang thà nặng năng chẹp ở đây prap pon bận tế cái lạc chứng tụi cái lạc chẳng ta ở top cái tế nà khla cái nhom chụp mình tiệt cái này chỉ sạch trai khmei quay khmei tếแต่ทว่าขอไปในอดเทียนมาจิตขยมเตะคลายขยมในใหญ่อ่อยถ้าครูนอดบริษัทเจสตรีก็จะปราบกิธาก็จะสอบมออะไรหนึ่งขโมยสัตว์ขโมยยมตาตราหายขโมยเตะกับมอขณีมอคลายจึงในใหญ่กาปิดจำนายขยมปลอสารขยมมาแดงใหญ่กาปิดเตะเพียกจานเรื่องกับบังขนมชีวิตเกเมียนปลอจานเกเมียนใส่จานไอสำหรับขยมขยมมันใหญ่แต่ขยมใครขยมโทษโดยมันดังปลอกขยมมันแมนเจียกรูตีมันอากมอมอามอีเตอัดเมียนจังถ้าโอ้ยปะแกตีชดตัวเองขยมอัดจังเตสำคัญบำมอหายจังเจียแต่เจือโลกอ้อยเถอไว้อ้อยผักธนามไอผักตามนังอ้อยปะได้บาดทออ้อยเพียวเนียทอจึงเพียววันนี้ตามนังโอ้ยจำรันเสร์สมาธิไอ้ยังเติมเพียววันนี้ตามนังเพราะโลกมอเพียบาลให้โลกไตมึงเรียนโอ้ยยังแจสมาธิทอโอ้ยยังแจปฏิบัติทอโอ้ยยังแจโอ้ยเตียนรักษาเสร์เองจังโลกไตมึงเรียนยังแข่งขยมคืออดเตดอกเปกรอยมอกก็เมียนเพียบมันจังเมียนมโนมอรำคันเดียนเบมโนมอจรานรำคันการสมาธิจรานให้มโนเพียกจรานมอสัตตาบัดนี้ใจจอมเตอคเนียจีบปันจองเก๋ใจจองไอ้ปะอังช่วยบันจวบปะไดนะเปลี่ยนจรานนะมอจวบการเลยได้ขยมปรสาทโดยที่ไหนขยมปรามหาพรหมสนังกมาราโลกธาเป็นเลยยังมันสักซ้อมเตเป็นเลยยังเจียเป็นเลยกรบในปราขนองจักรวาลนี้เตรอ่อยสละพร้อมมุกระบอตัวตีปราศาสโดยยังนากรอซีหลอกโลเป็นแลตามจำทั้งนอจังมันขอเนียได้ดำใบจิจำชีวิตรอลอยจิจำชีวิตให้สนองระบาปรองได้โลกจังบางเรียนเอายังตลอดตึกป่าได้บาดถอยบานตะทานดอกปองปอเฮยมองกุยตีออยสตรีจีบปนจองเกปลอสหายสมอนเกนักสี่สำโนเกจิจรานยางก็ขยมก่อนเหนื่อยนายได้ก็สมปองกอมอ้อยมนุษย์เมียนจำเนื้อเตียนดักอ้อยมนุษย์ชบเชื่อเลยขยมชบอ้อยมนุษย์มอเตียนสมปอปะองก็ปะเตียนปออ้อยต่างปีโนขยมก็บานจำรานทอเมียนเปจำรานทอเมียนเปปะเดบาทอกรอยมองสัตว์ชื่อเตียนโดยสายยามหาบัวชื่อเตียนหายชื่อเตียนต่อแปดทายังเขาว่ามีจิตปุลจรานปล่อยยำแต่ปันแหลสัตว์จิตปุลแบบยำอัดยลถ้าจิตปุลหลังเราประมาณในการยำพลายชัยให้กำลังเตียนก็สมปองถ้าสมอ้อยเย็นขยมศพเปิมสายศาสตร์วิงเตอร์อ้อยขยมมีอารมณ์จ้องยำสายศาสตร์มาวิ่งทราบแต่มีอารมณ์มวยสบายถ้าอันกลัวยยำสายศาสตร์วิ่งแต่สายต่างศาสตร์ต่างหลายจีเนียดระเบาอัน
แต่anh bà để bà thó anh nhằm sạch món đẹp anh bàn nhằm ní phê chia món ní anh miền bần đẻ pro sạch kế bàn bò để chạp ở dừng sôi chia hà hay bà để bà thó bàn cổ so để dừng dần xóm ní anh chui vô món bàn sạch chuộc để kê xâm lạp hơi dừng tinh sạch cho một thua mà hộp ní anh bàn bần ở sạch chuộc nô tiệt có thả bàn có tăng chặn chẳng tăng chặt những bát sát na để khi nhóm bên ở pan này sai nhằm sai kế xong rồi khi nhóm cua sạc nhóm tụi tình chóm sai mòn nụ cho sai chuột nụ sót sai tray nụ cho tụi tam này sai cho có nhằm sai ban ở ngành màu bình nhằm ngành màu bình hột đòn bề mùi đi cứ bề về lìa mùi để khi nhóm mở khánh sọc khi nhóm chành sạc cờ khẳngខ្ញុំក៏មានអារម្មណ៍សង្វេគមានអារម្មណ៍ចង់បួសទៀតចង់បួសជាព្រះសង្ឃសាថ្មីហើយក៏បានតាក់ទងព្រះសង្ឃជាមិត្តធ្លាប់សកលនៅបួសឲ្យលោកជួយរកវត្តអារាមឲ្យដើម្បីបួសគ្រូសាខ្ញុំមិនតាន់ដឹងទេតែខ្ញុំដឹងថាគ្រូសាខ្ញុំបើសុំទៅបួសគាត់ឲ្យភ្លាមនឹងប្រជឹងធ្លាប់បានប្រាប់ឲ្យថាខ្ញុំចាស់ខ្ញុំបួសហើយពេលខ្ញុំចាស់ទៅគឺខ្ញុំបួសហើយគ្រួសារខ្ញុំដឹងប្រាប់គ្នាអស់ហើយតែខ្ញុំបួសចង់បួសជាព្រះសង្ឃឲ្យព្រះសង្ឃជាមិត្តខ្ញុំតាក់ទងវត្តអារាមលោកតាក់ទងបានថានៅកំពង់ឆ្នាំងមិនដឹងវត្តណាទេផ្លេចហើយស្រាប់តែខ្ញុំចង់បួសខ្លាំងគិតដល់ថ្ងៃបួសចិត្តដល់ថ្ងៃគិតដាក់ខែថ្ងៃបួសស្រាប់តែបន្លឺព្រះគ្រូមកហាមព្រះគ្រូដែលគង់ក្នុងអាសនៈនេះលោកថាស្នងមិនអាចបួសជាព្រះសង្ឃបានទេប្រស្នងប្រាថ្នាជាព្រះនៅក្នុងโลกនេះប្រាថ្នានៅពោធិញ្ញាណប្រខ្ញុំពីទូចមែនសមាធិថោកខ្ញុំប្រាថ្នាជាព្រះដែរប្រាថ្នាឲ្យខ្លាចជាព្រះហើយលោកប្រាប់ថាអ្នកប្រាថ្នានៅពោធិញ្ញាណมันអាចបួសក្នុងសម័យនៃសមត្ថទេសង្ឃបានទេបួសមិនឡើងហើយសម័យសមត្ថទេសង្ឃនេះនៅក្នុងសីមាឧបសម្បទាបើមានភិក្ខុណាមានស្រីញីឬចៅអាវាសណាមានស្រីត្រូវបាត់សង្ឃាទិសេសឬបរាជិកចូលក្នុងសីមាឧបសម្បទាទេវតាលោកថាអត់ឡើងជាភិក្ខុឯងអត់ឡើងជាសង្ឃនេះគឺនៅជាដូចក្មេងវត្តចឹងដូច្នេះព្រះគ្រូលោកប្រាប់ថាយើងមិនអោយអនុញ្ញាតឲ្យបួសជាព្រះសង្ឃទេសីមាព្រះសង្ឃមិនអាចទទួលអ្នកប្រាថ្នាធំបានឡើយសមត្ថទេសង្ឃមិនអាចទទួលបានឡើយបួសមិនបានបរិសុទ្ធទេសម្រាប់ខ្ញុំគឺថាបួសមិនបរិសុទ្ធមិនអាចឡើងជាសង្ឃបានហើយលោកប្រាប់ថាគួរបួសជាអេសីចោះយើងអនុញ្ញាតឲ្យបួសជាអេសីប្រុសផ្លូវព្រះអេសីនេះព្រះពោធិសត្វទាំងឡាយតែងដើរបួសជាតាបកអេសីអរិយសាវកទាំងអស់តែងបួសជាអេសីមិននឹងបានត្រាស់ជាព្រះមិននឹងបានខ្លាចជាអាកាសសាវកច្រើនជាតិណាស់លោកបួសជាអេសីហើយលោកប្រាប់នៅធម៌38ប្រការឲ្យខ្ញុំបួសជាអេសីតាមលោកកំណត់ក្នុងនោះអ្វីដែលប្លែកគឺមិនអោយឆាន់ជាតិសាច់សាច់ដែលសម្លាប់ដោយមនុស្សដោយចេតនារបស់មនុស្សសាច់សត្វណាដែលសម្លាប់ដោយចេតនារបស់មនុស្សក៏ឆាន់មិនបានសាច់សត្វណាដែលសម្លាប់ដោយអចេតនារបស់មនុស្សក៏មិនអាចឆាន់បានអចេតនាយ៉ាងម៉េចដូចសុកមនុស្សជិះឡានទៅបុកសត្វងាប់សត្វនោះក៏ញ៉ាំមិនបានដែរមនុស្សគ្មានប៉ងសម្លាប់ក៏ដោយក៏ញ៉ាំមិនបានឲ្យតែតាក់តងមនុស្សដូចមនុស្សខ្លាញ់ចំមន់ដើម្បីទុកលកឲ្យរស់តែសត្វតែមន់នោះងាប់អាមន់ងាប់នោះក៏ញ៉ាំមិនបានដែរដូច្នេះសាច់សត្វដែលសម្លាប់ដោយមនុស្សដោយចេតនារបស់មនុស្សញ៉ាំមិនបានសាច់សត្វដែលសម្លាប់ដោយអចេតនារបស់មនុស្សញ៉ាំមិនបានដែរញ៉ាំបានសាច់សត្វណាដែលសត្វវាខ្លួនវាសម្លាប់គ្នាវាដូចសត្វឥន្ទ្រីឆក់ឆ្លុះទៅឲ្យឆ្លុះងាប់ហើយចោលសាកសពឆ្លុះយើងអាចយកសាច់សពនោះមកឆាន់បានកុកចាប់ត្រី
យកកអែនោះទៅឲ្យកូនហើយកអែនោះធ្លាក់ចុះក្រោមសាច់ត្រីនោះអាចឆាន់បានអាចសយបានអាចញ៉ាំបានមាន2ខនោះសំខាន់ណាស់ដូច្នេះ2ខនេះបួសជាព្រះសង្ឃក៏ពិបាកដែរព្រោះព្រះសង្ឃយើងគឺឆាន់សាច់តាមព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ជាព្រះហើយលោកឆាន់សាច់ណាដូចជួយសង្គ្រោះសាច់នោះប្រលោកអស់បានអស់បាបហើយមានតែបន់ប៉ុណ្ណោះដូច្នេះសត្វណាមន់ទាជ្រូកក្បីណាដែលព្រះសម្មាសម្ពុទ្ធបានឆាន់គឺសត្វនោះបានបន់ណាតែដល់យើងជាបទុជនមនុស្សនៅបាបនៅពេញដោយបាបនៅពេញដោយលោកផាទោសាសមោហៈសាច់សត្វនោះយើងឆាន់មិនដឹងថាបានបាបឬបានបន់ទេ